الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته بقول السلام ទាំង ឡាយ ជា ទី រាប់ អាន កូន ចៅ គឺ ជា គ្រឿង លម្អ ដ៏ សំខាន់ មួយ ក្នុង ចំណោម បណ្ដា គ្រឿង លម្អ សម្រាប់ មនុស្ស នៅ ក្នុង លោកី នេះ គ្រួសារ ដែល មាន លក្ខណៈ ពេញ លេញ គឺ ត្រូវ មាន កូន ចៅ ប្រសិន បើ យើង ចង់ ដឹង ថា តើ កូន ចៅ នេះ មាន សារៈ សំខាន់ យ៉ាង ដូច ម្ដេច គឺ សួរ អ្នក ដែល គាត់ គ្មាន កូន ចៅ ថា តើ អារម្មណ៍ គាត់ យ៉ាង ដូច ម្ដេច តើ ការ ចង់ បាន របស់ គាត់ ចំពោះ កូន ចៅ យ៉ាង ដូច ម្ដេច ខ្លះ យើង នឹង ឃើញ ពី សារៈ សំខាន់ របស់ វា ហើយ ដូច នេះ កូន ចៅ ក៏ ជា និមិត្ត ដ៏ សំខាន់ មួយ ពី Allah Subhanahu Wa Ta'ala សម្រាប់ យើង ទាំង អស់ គ្នា ដែល ទាម ទារ ឲ្យ យើង ថ្លែង អំណរ គុណ ទៅ ចំពោះ Allah Subhanahu Wa Ta'ala ចំពោះ និមិត្ត នេះ ហើយ ក៏ ទាម ទារ ឲ្យ យើង ជា អ្នក ឥស្លាម នេះ បំពេញ តួ នាទី ចំពោះ កូន ចៅ ដែល ជា និមិត្ត ដ៏ ធំ ធេង មួយ ពី Allah Subhanahu Wa Ta'ala ប្រសិនបើយើងពិនិត្យមើលទៅក្នុងកូរ៉ានយើងនឹងឃើញអាយ៉ាត់ជាច្រើនដែលអល់ឡោះសុបតាឡាបានប្រើឲ្យអាណាព្យាបាលឲ្យប្រើឲ្យឪពុកម្ដាយបំពេញតួនាទីជាមួយកូនកូនរបស់ពួកគាត់ហើយនៅក្នុងហាឌីសរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាំក៏មានហាឌីសជាច្រើនជំរុញឲ្យឪពុកម្ដាយនេះបំពេញតួនាទីរបស់ខ្លួនជាមួយកូនរបស់ពួកគាត់នៅក្នុងនោះមានហាឌីសមួយដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាំបានប្រសាសន៍ថា "Kullukum ra'in"وكلكم مسؤول عن رعيته មានថាបុគ្គលគ្រប់រូបនៃពួកអ្នកគឺជាអ្នកដែលមានទំនួលខុសត្រូវត្រូវទទួលខុសត្រូវហើយបុគ្គលគ្រប់រូបនៃពួកអ្នកគឺនឹងត្រូវគេសួរអំពីទំនួលខុសត្រូវរបស់គាត់មានថាបុគ្គលគ្រប់រូបនៃពួកអ្នកនឹងត្រូវអល់ឡោះសុបិនរ៉ាសួរអំពីការបំពេញតួនាទីចំពោះអ្នកនៅក្រោមបកបក្រោមការគ្រប់គ្រងរបស់ពួកអ្នកហើយដូច្នេះកូនចៅគឺជាអ្នកដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ឪពុកម្ដាយនៅថ្ងៃគិយាម៉ាត់អល់ឡោះសុបិនរ៉ានឹងសួរឪពុកម្ដាយអំពីការបំពេញតួនាទីរបស់គាត់ចំពោះកូនចៅនោះហើយដូច្នេះទាមទារឲ្យឪពុកម្ដាយទាំងឡាយស្វែងយល់អំពីតួនាទីរបស់ខ្លួនចំពោះកូនចៅឪពុកម្ដាយទាំងឡាយត្រូវស្វែងយល់អំពីកាតព្វកិច្ចរបស់ខ្លួនចំពោះកូនចៅដើម្បីឪពុកគាត់បំពេញតួនាទីបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានល្អប្រសើរដើម្បីរួចផុតពីទំនួលខុសត្រូវផ្សេងៗនៅថ្ងៃដែលជួបនឹងអល់ឡោះសុផានៅវត្តអលនៅក្នុងចំណោមតួនាទីដ៏សំខាន់របស់ឪពុកម្ដាយចំពោះកូនគឺការចិញ្ចឹមបីបាច់ថែរក្សាកូនចៅឲ្យបានល្អប្រសើរនេះគឺជាកាតព្វកិច្ចដ៏សំខាន់មានន័យថាឪពុកម្ដាយក្រោយពេលដែលគាត់បានធ្វើជាមូលហេតុដល់នាំឲ្យមានកូនគឺមិនត្រូវបោះបង់ចោលទេគឺត្រូវតែទទួលខុសត្រូវចំពោះមូលហេតុដែលគាត់បានធ្វើមានន័យថាក្រោយពេលដែលគាត់ទទួលបានកូនដែលជាអ្នកមាត់ពីអល់ឡោះសុផានដ៏សំខាន់គឺគាត់ចាំបាច់ត្រូវតើបំពេញតួនាទីរបស់ខ្លួនចំពោះកូនចៅរបស់គាត់មើលថែពួកគាត់ឲ្យបានល្អប្រសើរហើយត្រូវផ្ដល់ការចិញ្ចឹមបីបាច់ថែរក្សាផ្ដល់ការគ្រប់គ្រងជីវភាពដល់កូនចៅនោះតាមលទ្ធភាពដែលគាត់មានដោយល្អប្រសើរបំផុតប្រសិនបើគាត់បោះបង់ចោលកាតព្វកិច្ចនេះមានន័យថាគាត់នឹងត្រូវទទួលខុសត្រូវជាមួយអល់ឡោះសុលើគាត់បានសាបាបកម្មមួយជាមួយAllah Subhanahu Wa Ta'ala នៅក្នុងអ ਦੇ សមួយរស្លសាឡាឡាអ៊ីស្លាមបានប្រសាសន៍ថា "Kafa bil mar'i ithman ay yudhi'a may yaqut" រ៉ូហ៊ Abu Daud វ៉ Sahih al-Albani មានថាគ្រប់គ្រាន់ហើយបាបកម្មរបស់បុគ្គលម្នាក់កាលណាគាត់បោះបង់ចោលការគ្រប់គ្រងជីវភាពដល់អ្នកដែលគាត់ត្រូវគ្រប់គ្រងជីវភាពហើយដូច្នេះឪពុកដែលជាអ្នកមានភារកិច្ចគ្រប់គ្រង
គត់គង់លើជីវភាពគ្រួសារប្រសិនបើគាត់ធ្វើប្រហែសប្រសិនបើគាត់ប្រងើយកន្តើយមិនបំពេញតួនាទីនេះមានន័យថាបាបកម្មរបស់គាត់គ្រប់គ្រងហើយក្នុងការឈលឋានរុករបស់អល់ឡោះសុផានៅមូតាឡានៅក្នុងរីវាយមួយទៀតរបស់អ៊ីម៉ាមមូស្លីមនៅក្នុងអត្ថន័យនេះដែររ៉ាសូលឡោះសល្លោះអាឡៃហ៊ីសឡាមបានប្រសាសន៍ថាកាហ្វាប៊ីលម៉ារីអ៊ីស្មានអៃយ៉ាហ៊ីសអំមៃយ៉ាមលីកាកូតាហ៊ូរ៉ាវ៉ាមូស្លីមមានន័យថាគ្រប់គ្រងហើយបាបកម្មរបស់បុគ្គលម្នាក់ការដែលគាត់រារាំងស្បៀងចាំបាច់ពីអ្នកដែលគាត់មានភារកិច្ចត្រូវគ្រប់គងហើយជ្រើសនៅក្នុងអានេះនេះក៏ចូលដែរឪពុកដែលមានភារកិច្ចត្រូវគ្រប់គងជីវភាពដល់កូននិងប្រពន្ធរបស់គាត់ប្រសិនបើគាត់បោះបង់ចោលកាតព្វកិច្ចនេះប្រសិនបើគាត់មិនបំពេញតួនាទីនេះបាបកម្មរបស់គាត់គ្រប់គ្រងនៅក្នុងការចូលឋានៈរបស់អល់ឡោះស៊ូបហានាហូវតាឡាហើយនៅក្នុងអានេះរ៉ាសូលឡោះសល្លាឡោះអាឡៃហ៊ីសឡាមបានជំរុញឲ្យអណាព្យាបាលពិសេសគឺឪពុកគ្រប់គងជីវភាពគ្រួសាររបស់គាត់គត់គងជីវភាពប្រពន្ធរបស់គាត់គត់គងជីវភាពកូនរបស់គាត់ដើម្បីឲ្យគាត់ផ្លាយទៅជាមនុស្សដែលល្អប្រសើរជាមួយអល់ឡោះស៊ូបហានាហូវតាឡានៅក្នុងហាឌីសរ៉ាសូលឡោះសល្លាឡោះអាឡៃហ៊ីសឡាមបានជំរុញឲ្យគត់គងជីវភាពដល់គ្រួសារហើយនឹងកូនចៅដែលរ៉ាសូលឡោះសល្លាឡោះអាឡៃហ៊ីសឡាមបានប្រសាសន៍ថាឌីណារុនអំហ្វកតហូហ្វីសាប៊ីលឡាវឌីណារុនអំហ្វកតហូហ្វីរ៉ាកាបាវឌីណារុនតសដកតប៊ីអាឡាមីស្គីនودينار انفقته على اهلك اعظمها اجرا الذي انفقته على اهلك رواه مسلم مريتها موي دينار ដែលអ្នកបរិច្ចាគវាក្នុងផ្លូវអល់ឡោះស៊ូបហានាហូវតាឡាហើយមួយឌីណារដែលអ្នកបរិច្ចាគវាដើម្បីដល់អ្នកទេសកោមួយឌីណារដែលអ្នកបានបរិច្ចាគវាទៅលើអ្នកក្រហើយមួយឌីណារដែលអ្នកបានចំណាយវាទៅលើគ្រួសាររបស់អ្នកមួយឌីណារដែលអ្នកបានចំណាយវាទៅលើគ្រួសាររបស់អ្នកនោះគឺទទួលបានផលបុណ្យធំធេងជាងគេចឹងយោងតាមហាឌីសនេះមានន័យថាមួយឌីណារដូចគ្នាដែលបុគ្គលម្នាក់គាត់បរិច្ចាគសាប៊ីលឡាមួយឌីណារដូចគ្នាដែលគាត់បរិច្ចាគដើម្បីដល់ឡើងទីសកលមួយឌីណារដូចគ្នាដែលគាត់បរិច្ចាគក្នុងការជួយអ្នកក្រហើយមួយឌីណារដែលគាត់បានបរិច្ចាគលើគ្រួសាររបស់គាត់ដែលគាត់បានចំណាយលើគ្រួសាររបស់គាត់នៅពីបានបញ្ជាក់ប្រាប់ថាមួយឌីណារចុងក្រោយនេះដែលគាត់ចំណាយលើគ្រួសាររបស់គាត់នេះគាត់បានទទួលបានផលបុណ្យធំធេងជាងគេនៅក្នុងចំណោមផ្លូវដែលគាត់បរិច្ចាគខាងដើមអញ្ចឹងនៅពេលដែលអ្នកអ៊ីស្លាមគាត់ធ្វើការដើម្បីទទួលបានចំណូលគ្រប់គ្រងគ្រួសារហើយនិងកូនរបស់គាត់នៅពេលដែលអ្នកអ៊ីស្លាមគាត់ប្រកបមុខរបររកស៊ីដើម្បីទទួលបានចំណូលក្នុងការគ្រប់គ្រងខ្លួនឯងគ្រួសារហើយនិងកូនចៅនោះគាត់ត្រូវមានអារម្មណ៍ថាគាត់កំពុងតែបំពេញតួនាទីដាក់អល់ឡោះសុលឡាបានបង្កប់ប្រាយគាត់គាត់កំពុងតែបំពេញតួនាទីដែលនប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីសឡាមបានជំរុញបានជំរុញគាត់ហើយដូច្នេះគាត់មិនត្រូវមានអារម្មណ៍តឹងតែងគាត់មិនត្រូវមានអារម្មណ៍ថាគាត់មានការលំបាកដោយសារទំនួលគាត់ត្រូវរបស់គាត់ច្រើនអត់ទេព្រោះអ្វីដែលគាត់កំពុងតែធ្វើនេះគឺជាកាតព្វកិច្ចដែលអល់ឡោះសុបិនឡាហើយនឹងរ៉ាសូលបានដាក់មកជាមួយគាត់ជាកាតព្វកិច្ចដែលអល់ឡោះសុបិនឡាហើយនឹងរ៉ាសូលបានដាក់មកជាមួយគាត់ហើយអ្នកដែលមានកូនក៏មានអារម្មណ៍ថាកូនចៅនឹងគឺមកដំដើមរីស្គីរបស់យើងឬកូនចៅជាមូលហេតុនាំឲ្យគាត់មានការលំបាកក្នុងការប្រកបមុខរបររកស៊ីគ្រប់គ្រងអត់ទេព្រោះមនុស្សម្នាក់ដែលអល់ឡោះសុលឡាបង្កើតមកមនុស្សគ្រប់រូបដែលអល់ឡោះសុលឡាបង្កើតមកគឺមានរីស្គីរៀងខ្លួនក្រតែគ្រីស្គីកូនចៅជាងការអល់ឡោះសុលឡាដាក់មកតាមរយៈឪពុកម្ដាយរបស់គាត់ហើយដូច្នេះកូនចៅគឺមិនមកដំដើមអ្នកមិត្តពីឪពុកម្ដាយនោះទេកូនចៅមិនមកដំដើមរីស្គីពីឪពុកម្ដាយនោះទេទុយទៅវិញការដែលគាត់មកគឺ
មកជាមួយនឹងរិស្គីរបស់គាត់ដល់អាឡោះសូឡាបានកត់ត្រាឲ្យគាត់មកជាមួយនឹងរិស្គីរបស់គាត់ដល់អាឡោះបានកត់ត្រាឲ្យគាត់នៅក្នុងអាយាកូរ៉ានអាឡោះសូឡាបានហាមឃាត់ឪពុកម្ដាយដែលគាត់បានដែលគាត់សម្លាប់កូនដោយសារខ្លាចក្រដោយសារខ្លាចកូននឹងទទួលទានអាហារជាមួយគាត់នៅក្នុងអាយាកូរ៉ានអាឡោះសូឡាបានមានទូលថាវ៉ាឡាតាក់ទូលូអូឡាដាគុំខាស្យាតាអ៊ីមឡាកិនណះនូណារហ្សូគូហ៊ុមវ៉ាអ៊ីយ៉ាគុំان قتلهم كان خطا كبيرا سوره اسراء ايه 31 មានន័យថាចូលពួកអ្នកកុំសម្លាប់កូនកូនរបស់ពួកអ្នកដោយសារខ្លាចត្រអល់ប្រាប់ថា نحن نرزقهم واياكم យើងទេដែលជាអ្នកផ្ដល់រិស្គីដល់ពួកគេហើយនឹងដល់ពួកអ្នកان قتلهم كان خطا كبيرا ពិតប្រាកដការសម្លាប់ពួកគេនោះគឺជាបាបកម្មគឺជាកំហុសឆ្គងដ៏ធំធេងបំផុតមួយហើយដូច្នេះពួកម្ដាយទាំងឡាយត្រូវចាំថាកូនដែលអាឡោះសូឡាបង្កើតមកនោះគឺមកជាមួយនឹងរីស្គីរបស់គាត់អញ្ចឹងនឹងក៏មានអារម្មណ៍ថាពេលដែលកូនចៅមកច្រើនហើយជាមូលហេតុនាំឲ្យគាត់ក្រឬពេលដែលកូនចៅពេលដែលគាត់មានកូនចៅជាមូលហេតុនាំឲ្យគាត់បាត់បង់រីស្គីអត់ទេជាការពិតមនុស្សគ្រប់រូបមុនពេលដែលអាឡោះសូឡាបញ្ចេញមកដុនយ៉ាគឺអាឡោះសូឡាបានកត់ត្រារីស្គីឲ្យគាត់អត់អញ្ចឹងកូនចៅនោះគាត់មិនមកដណ្ដើមរីស្គីរបស់ឪពុកម្ដាយនោះទេផ្ទុយទៅវិញគាត់មកជាមួយនឹងរីស្គីរបស់គាត់ប៉ុន្តែក្រាន់តែពេលខ្លះរីស្គីរបស់គាត់គឺតាមរយៈឪពុកម្ដាយរបស់គាត់តាមរយៈឪពុកម្ដាយរបស់គាត់នៅពេលដែលឪពុកម្ដាយគាត់ប្រកបមុខរបររកស៊ីគាត់ធ្វើការជាការពិតជាការរីស្គីចំណូលអាចបានមកប៉ុន្តែរីស្គីរបស់កូនគឺត្រូវបានគាត់ត្រាជួនកាលតាមរយៈឪពុកម្ដាយរបស់ពួកគាត់ទូនាទីដ៏សំខាន់ទី2ដែលឪពុកម្ដាយត្រូវបំពេញចំពោះកូនគឺការផ្ដល់ការអប់រំដល់កូនចៅរបស់គាត់ឪពុកម្ដាយចាំបាច់ត្រូវតែផ្ដល់ការអប់រំដល់កូនចៅរបស់គាត់ទន្ទឹមនឹងការខិតខំប្រឹងប្រែងដើម្បីចិញ្ចឹមបីបាច់ថែរក្សារាងកាយរបស់កូនឲ្យធំធាត់ឪពុកម្ដាយក៏ចាំបាច់ត្រូវខិតខំប្រឹងប្រែងចិញ្ចឹមបីបាច់ថែរក្សាប្រាជ្ញារបស់កូនខួរក្បាលរបស់កូនឲ្យបានល្អប្រសើរនៅក្នុងកូរ៉ានអល់ឡោះស៊ុបហានតាឡាបានបន្ទូលថាيا ايها الذين امنوا قوا انفسكم واهليكم نارا من ايتها بنانا ដែលមានអ៊ីម៉ានអោបណានៈដែលមានជំនឿជាមួយអល់ឡោះសុនដាចូលពួកអ្នកថែរក្សាខ្លួនប្រាណពួកអ្នកហើយនឹងគ្រួសាររបស់ពួកអ្នកអំពីលើងនរុរបស់អល់ឡោះសុផានូតាឡាសូរ៉ាតតាហ្រីមអាយាទី6ហើយដូច្នេះអ្នកអ៊ីស្លាមគ្រប់គ្រងដែលជាឪពុកម្ដាយមានភារកិច្ចការពារគ្រួសាររបស់គាត់ការពារកូនចៅរបស់គាត់អំពីរាល់ប្រការអាក្រក់ទាំងឡាយមិនត្រឹមតែប្រការអាក្រក់នៅក្នុងលោកីយ៍នោះទេឪពុកម្ដាយមានភារកិច្ចការពារកូនកូនរបស់គាត់អំពីប្រការអាក្រក់ដែលនឹងកើតឡើងចំពោះកូនកូនរបស់គាត់នៅថ្ងៃប្រាក់លោកមានន័យថាឪពុកម្ដាយខ្លះដែលបារម្ភខ្លាចកូនគាត់ជួបប្រទះនៅប្រការអាក្រក់នៅក្នុងលោកីយ៍ជួបប្រទះនៅជំងឺជួបប្រទះនៅបញ្ហាជួបប្រទះនៅផលវិបាកផ្សេងៗឪពុកម្ដាយក៏ត្រូវបារម្ភដូចគ្នាអំពីផលលំបាករបស់កូននៅថ្ងៃប្រាក់លោកនៅពេលដែលជួបនឹងអឡោះសុផានៅឧត្តរហើយដូច្នេះឪពុកម្ដាយត្រូវតែផ្ដល់ការអប់រំកូនឲ្យមានអ៊ីម៉ានជាមួយអឡោះសុផានៅឧត្តរឲ្យមានការកោតខ្លាចទៅជាមួយអឡោះសុផានៅឧត្តរផ្ដល់ការអប់រំកូនឲ្យខ្លាចទៅជាមនុស្សល្អឲ្យខ្លាចទៅជាអ្នកដែលមានសីលធម៌ល្អឲ្យខ្លាចទៅជាអ្នកដែលមានចំណេះដឹងនៅក្នុងហឌីសមួយរបស់សាឡាឡោអ៊ីស្លាមបានជំរុញឪពុកម្ដាយឲ្យផ្ដល់ការអប់រំដល់កូនពិសេសគឺប្រាប់កូនឲ្យប្រតិបត្តិសាឡាដែលជារុកុនទី2រុកុនដ៏សំខាន់មួយនៃរុកុនអ៊ីស្លាមទី5ដែលរ៉ាសូលសាឡាឡោអ៊ីស្លាមបានប្រសាសន៍ថាមូរូអូឡាដកុំបិសសាឡាវ៉ហុមអប្នាអ៊ូសាប៊ីសនីវ៉ដ្រីប៊ូហុមអាឡៃហាវ៉ហុមអប្នាអ៊ូអាស្រិនវ៉ហ្វរីកូបៃណាហុមហ្វីលម៉ាដាជា
របស់អ៊ូដោដនិងហាឌីសអាមរ៍ប៊ិនស្អៃអានណាប៊ីអានជាតិមានន័យថាអស្លាបានប្រសាទមានន័យថាចូលពូនេះប្រើកូនកូនរបស់ពូនេះឲ្យប្រតិបត្តិសាឡាតនៅពេលដែលពួកគេមានអាយុ7ឆ្នាំហើយចូលពូនេះវាយប្រដៅពួកគេបន្តិចបន្តួចដែលមិនបង្កគ្រោះថ្នាក់លើការបោះបង់សាឡាតនៅពេលដែលពួកគេមានអាយុ10ឆ្នាំហើយចូលពូនេះបំបាយពួកគេពីកន្លែងគេនៅពេលដែលមានអាយុ10ឆ្នាំចែកយោងតាមហាឌីសនេះមានន័យថាពួកម្ដាយគឺត្រូវហ្វឹកហាត់កូនគាត់ឲ្យចេះប្រតិបត្តិសាឡាតមានន័យថាឲ្យមានអ៊ីម៉ានជាមួយអល់ឡោះសុលាឲ្យចេះគោរពប្រតិបត្តិទៅជាមួយអល់ឡោះសុលាជាពិសេសគឺការប្រតិបត្តិសាឡាតនេះតាំងពីពេលដែលពួកគេមានអាយុ7ឆ្នាំនៅពេលដែលពួកគេមានអាយុ10ឆ្នាំអ្នកស្រាមដែលជាឪពុកម្ដាយគឺត្រូវតែប្រើកូនឲ្យប្រតិបត្តិសាឡាតដដែលហើយប្រសិនបើកូននោះមិនស្ដាប់មិនប្រតិបត្តិសាឡាតអ៊ីស្លាមអនុញ្ញាតឲ្យវាយប្រដៅបន្តិចបន្តួចប៉ុន្តែការវាយប្រដៅគ្រាន់តែឲ្យដឹកកំហុសមិនមែនវាយប្រដៅដល់ថ្នាក់បង្កគ្រោះថ្នាក់នោះទេគឺការវាយប្រដៅបន្តិចបន្តួចដែលមិនបង្ករបួសស្នាមឬមិនបង្កដល់គ្រោះថ្នាក់អ៊ីស្លាមអនុញ្ញាតឲ្យនៅពេលដែលពួកគេមិនប្រតិបត្តិសាឡាតនៅពេលដែលមានអាយុ10ឆ្នាំប៉ុន្តែត្រូវចាំថាការវាយប្រដៅនោះគឺព្រះយេណាកុំបកកគ្រោះថ្នាក់កុំបកកផលប៉ះពាល់កុំបកកឲ្យមានជារបួសស្នាមគ្រាន់តែបន្តិចបន្តួចឲ្យពួកគេដឹងថានេះជាកំហុសដែលពួកគេបានធ្វើលើការបោះបង់ចោលការប្រតិបត្តិសាឡាតហើយសិលធម៌មួយទៀតអ៊ីស្លាមបានបង្រៀនពុកម្ដាយដែលជាអ្នកគ្រប់គ្រងលើកូនកូនឲ្យធ្វើនៅពេលដែលកូនកូនមានអាយុ10ឆ្នាំគឺបំបីពួកគេចេញពីកន្លែងគេមានថាកូនប្រុសត្រូវគេនៅកន្លែងផ្សេងកូនស្រីត្រូវគេនៅកន្លែងផ្សេងនៅពេលដែលពួកគេមានអាយុ10ឆ្នាំនេះគឺការបង្រៀននៅក្នុងគ្រួសារហើយពួកម្ដាយទាំងឡាយត្រូវចាំថាកូនដែលរៀនមុនគេសាលាមុនគេដែលកូនទទួលអធិពលគឺពួកម្ដាយនេះឯងហើយដូច្នេះពួកម្ដាយចាំបាច់ត្រូវតែធ្វើជាគំរូដ៏ល្អសម្រាប់កូនបើសិនបើពួកម្ដាយចង់ឲ្យកូនខ្លាចទៅជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាហើយខ្លួនឯងអត់អ៊ីម៉ានបើសិនបើពួកម្ដាយចង់ឲ្យកូនខ្លាចទៅជាមនុស្សដែលមានសីលធម៌ល្អហើយខ្លួនឯងជាមនុស្សដែលគ្មានសីលធម៌ល្អសួរថាយ៉ាងម៉េចនៅពេលដែលពួកម្ដាយស្រែកនៅពេលដែលពួកម្ដាយជេរនៅពេលដែលពួកម្ដាយឈ្លោះប្រកែកគ្នាកូននឹងរៀនទទួលយកដោយស្វ័យប្រវត្តិពីពួកម្ដាយពួកសាលាដំបូងគេដែលកូនទទួលចំណេះដឹងគឺពីឪពុកម្ដាយរបស់គាត់ហើយដូច្នេះឪពុកម្ដាយគឺត្រូវតែធ្វើជាគំរូល្អដល់កូនមុនពេលដែលកូនចូលសាលាឬក៏មុនពេលដែលកូនមានអាយុត្រូវចូលសាលាឬក៏ប្រឡូកក្នុងសង្គមកូនកូនតែងតែទទួលអធិពលសំខាន់បំផុតគឺពីឪពុកម្ដាយនៅក្នុងអរិយសង្ឃរបស់ sallallahu alaihi wasallam បានជំរុញឲ្យឪពុកម្ដាយគឺចិញ្ចឹមបីបាច់ថែរក្សាកូនផ្ដល់ការអប់រំដល់កូនដោយព្រះសាវរសឡោះសឡាឡៃសឡាំថាមិនអាលាជារីយតៃហត្តាតប្លូហ្ជាយោមុលកិយាមអណាវ៉ាហ៊ូវ៉ាវ៉ដំមអសាប៊ីអរោមុសលីមហ្វាលីតអណាសមាលីករ៉ឌីយ៉ាឡោអានហ៊ូមានន័យថាបុគ្គលណាហើយដែលគាត់គុតគងជីវភាពដល់កូនស្រីពីរនាក់ហើយគាត់ផ្ដល់ការអប់រំដល់កូនស្រីពីរនាក់រហូតដល់កូននឹងធំពេញវ័យពេលដែលថ្ងៃគិយាមមកដល់ខ្ញុំនឹងគាត់គឺនៅក្បែរគ្នារបៀបនេះរសឡាអាប់មរិតដៃពីររបស់លោកមានន័យថាអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាកូនស្រីរបស់គាត់អ្នកដែលផ្ដល់ការអប់រំដល់កូនស្រីរបស់គាត់នៅពេលថ្ងៃគិយាមមកដល់គាត់នឹងចូលឋានសួគ៌នៅក្បែររសឡាសាឡាឡោះអាឡៃសាឡាំនេះគឺជាលក្ខណៈវិស័យមួយមានន័យថាការផ្ដល់ការអប់រំដល់កូនការចិញ្ចឹមបីបាច់ថែរក្សាកូននេះក៏ត្រូវបានចាត់ទុកជាអាម៉ាសាដែលជាទង្វើល្អមួយដែលអ្នកស្រាមគឺចាំបាច់ត្រូវតែធ្វើអ្នកស្រាមគឺចាំបាច់ត្រូវតែធ្វើហើយឪពុកម្ដាយទាំងឡាយត្រូវចងចាំថា
ត្រូវតែធ្វើឲ្យបានយុត្តិធម៌រវាងកូនកូនទាំងឡាយមានន័យថាចំពោះអ្នកដែលគាត់មានកូនច្រើនគឺចាំបាច់ត្រូវតែធ្វើយុត្តិធម៌ជាមួយពួកគេព្រោះធម្មតាពួកម្ដាយតែចាំឲ្យកូនកូនឯងនោះធ្វើល្អជាមួយកូនស្មើគ្នាចាំឲ្យកូនកូនទាំងអស់នោះមានភាពកតញ្ញូជាមួយខ្លួនស្មើគ្នាហើយដូច្នេះនៅពេលដែលពួកគេនៅតូចក្រោមការគ្រប់គ្រងក្រោមការចិញ្ចឹមបីបាច់ថែរក្សាក្រោមការអប់រំរបស់ខ្លួននោះគឺត្រូវតែផ្ដល់ភាពយុត្តិធម៌ដល់ពួកគាត់មិនបញ្ហាទេពាក់ព័ន្ធនឹងការស្រឡាញ់គឺថាការស្រឡាញ់គឺជាទង្វើមួយពាក់ព័ន្ធនឹងផ្លូវចិត្តដែលมันអាចថាស្មើគ្នាទេมันអាចធ្វើឲ្យស្មើគ្នាបានទេប៉ុន្តែពាក់ព័ន្ធនឹងទង្វើខាងក្រៅពាក់ព័ន្ធនឹងការបែងចែករបស់ពាក់ព័ន្ធនឹងទង្វើខាងក្រៅអ្វីដែលអាចបែងចែកស្មើបាននៅពួកម្ដាយគឺចាំបាច់ត្រូវតែផ្ដល់ភាពយុត្តិធម៌ដល់កូនកូនរបស់គាត់នៅក្នុងអានេះមួយក៏ដែរអនុម័នមសីររ៉ាឌីឡាអានូក៏បានជាប្រាប់ថារ៉ាសូលឡោះសាឡឡោះអាឡៃហិសឡាមមានប្រសាសន៍ថាយ៉ាឌីលូបៃណាអូឡាទីគុំយ៉ាឌីលូបៃណាអូឡាទីគុំយ៉ាឌីលូបៃណាអូឡាទីគុំរ៉ូលអ៊ីម៉ាមអ៊ីម៉ាត់មានថាជួបគណធ្វើយុទ្ធធរមានកូនរបស់ពួកណាជួបគណធ្វើយុទ្ធធរមានកូនរបស់ពួកណាជួបគណធ្វើយុទ្ធធរមានកូនរបស់ពួកណាអានេះរ៉ាសូលឡោះសាឡឡោះអាឡៃហិសឡាមបានប្រាប់ជាបីដងមានថានៅពេលដែលពុកម្ដាយគាត់ស្រឡាញ់កូនណាម្នាក់ច្រើនជាងកូនផ្សេងហើយគាត់ផ្ដល់របស់ណាម្នាក់ច្រើនជាងកូនផ្សេងហើយគាត់មានទំនាក់ទំនងជាមួយកូននឹងល្អជាងកូនផ្សេងដែលធ្វើឲ្យកូនផ្សេងនោះមើលមកគាត់ចាប់ផ្ដើមដោះគំនិតអយុត្តិធម៌នៅក្នុងចិត្តរបស់គាត់ដែលជាកត្តាសំខាន់មួយដែរនៅពេលដែលគាត់ធំទៅគឺគាត់អាចប្រព្រឹត្តនៅទង្វើអយុត្តិធម៌ដោយសារអីដោយសារទង្វើអយុត្តិធម៌ដែលត្រូវបានគេប្រព្រឹត្តជាមួយគាត់គឺឪពុកម្ដាយរបស់គាត់ហើយដូច្នេះឪពុកម្ដាយទាំងឡាយគឺត្រូវចងចាំថាត្រូវឲ្យមានយុត្តិធម៌រវាងកូនកូនរបស់គាត់មិនថាប្រុសមិនថាស្រីមិនថាតូចឬតូចគឺចាំបាច់ត្រូវតែផ្ដល់ភាពយុត្តិធម៌ដល់ពួកគាត់ស្មើស្មើគ្នានៅពេលដែលឪពុកម្ដាយលំអៀងនៅពេលដែលឪពុកម្ដាយមិនផ្ដល់ភាពយុត្តិធម៌ឲ្យគឺមានន័យថាឪពុកម្ដាយនោះគឺបានបង្រៀនប្រការមិនល្អមួយដល់កូនហើយជួនកាលកូនកូនខ្លះដែលមិនមានភាពកិត្តមិនមានភាពកតញ្ញូចំពោះឪពុកម្ដាយជួនកាលអាចដោយសារមូលហេតុដែលគាត់ចង់ចាំកាលគាត់នៅតូចឪពុកគាត់មិនស្រឡាញ់គាត់ឪពុកគាត់មិនផ្ដល់យុត្តិធម៌ដល់គាត់ឪពុកគាត់តើតាយលំអៀងតែចិត្តទៅគាត់ជាមនុស្សគ្មានបានការនៅក្នុងគ្រួសារអញ្ចឹងអាទង្វើនឹងហើយតែជួនកាលជាអតិពលនៅពេលដែលឪពុកម្ដាយនៅចាស់ជរាកូនកូនខ្លះគាត់អកតញ្ញូជាមួយឪពុកម្ដាយគាត់អត់មើលថែគាត់អត់ធ្វើល្អវិញដោយសារគាត់ចង់ចាំថែឪពុកម្ដាយនោះគឺមិនផ្ដល់យុត្តិធម៌ដល់គាត់មិនបានធ្វើល្អដល់គាត់តែគាត់នៅតូចហើយដូច្នេះឪពុកម្ដាយគឺចាំបាច់ត្រូវតែផ្ដល់ភាពយុត្តិធម៌ដល់កូនកូនរបស់ពួកគាត់ពិសេសពាក់ព័ន្ធនឹងការបែងចែករបស់ពិសេសពាក់ព័ន្ធនឹងការសម្ដែងនៅកម្មកិរិយាកាយវិការការទំនាក់ទំនងគឺចាំបាច់ត្រូវតែផ្ដល់ភាពយុត្តិធម៌រវាងកូនកូនទាំងអស់ទូនាទីសំខាន់មួយទៀតដែលឪពុកម្ដាយត្រូវបំពេញជាមួយកូនកូនគឺពួកគាត់ត្រូវតែទំនាក់ទំនងរវាងជាមួយនឹងកូនកូនរបស់គាត់ឲ្យល្អប្រសើរដោយការទន់ភ្លន់ហើយជួយពួកគេលើទង្វើល្អលើការកាប់ផ្លាយទៅជាមួយអឡោះសូឡាមានការអត់ធ្មត់លើទង្វើមិនល្អផ្លាស់របស់កូនកូននៅពេលដែលពួកគាត់នៅតូចនៅក្នុងហាឌីសមួយគឺហាឌីសអប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីអឡោះអានូក៏បានជាប្រាប់ថាអក្រាប៊ីនហាប៊ីសថ្ងៃមួយគាត់បានមើលឃើញនប៊ីយូមហ្មាត់សឡឡោះអាឡៃហិសឡាមថាចៅរបស់គាត់ហាសានពេលនោះគាត់បាននិយាយថាអ៊ីនណាលី10មីនអលវលាត់មាកបលតូវ៉ាហិដានមីនហូអក្រាប៊ីនហាប៊ីសពេលគាត់ឃើញនស្រស់សឡឡោះអាឡៃហិសឡាមថាចៅរបស់គាត់ហាសានគាត់មានការងឿងឆ្ងល់ហើយគាត់ថាគាត់មានកូនដល់ទៅ10នាក់ហើយគាត់មិនដឹងថាកូនណាម្នាក់ទេពេលនោះរ៉ាសូលឡោះសាឡឡោះអាឡៃហិសឡាមបានប្រសាសន៍ថាអ៊ីនណូម៉ាឡាយ៉ារហាំឡាយូរហាំមុតបកូនអាឡៃមានន័យថាពិតប្រាកដអ្នកដែលមិនចេះស្រឡាញ់គេគាត់ក៏មិនទទួលបានការស្រឡាញ់ពីគេដែរអញ្ចឹងយោងតាមហាឌីសនេះមានន័យថាឪពុកម្ដាយទាំងឡាយត្រូវបង្ហាញភាពស្និទ្ធស្នាលជាមួយកូនកូន
ឪពុកម្ដាយទាំងឡាយត្រូវបង្ហាញក្តីស្រឡាញ់របស់ខ្លួនចំពោះកូនកូនឪពុកម្ដាយទាំងឡាយត្រូវបង្ហាញភាពទន់ភ្លន់របស់ខ្លួនចំពោះកូនកុំបង្ហាញហិង្សាកុំបង្ហាញភាពខូចខើដែលនេះជាកត្តាមិនល្អដែលគាត់បង្រៀនដល់កូនជាងការទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនគឺត្រូវតែធ្វើឡើងដោយភាពល្អប្រសើរត្រូវធ្វើឡើងដោយភាពល្អប្រសើរហើយឪពុកម្ដាយគឺត្រូវដឹងនៅពេលដែលកូនកូននៅតូចត្រូវដឹងថាតើកូនគាត់សាច់គប់នៅណាខ្លះមិត្តភក្តិជាមិត្តភក្តិល្អឬមិត្តភក្តិអាក្រក់ត្រូវជួយកូនលើបញ្ហាជួយការគ្នានៅតូចអត់ដឹងទេមិត្តភក្តិក៏រាប់ទាំងអស់ចឹងប្រសិនបើមិត្តភក្តិមិនល្អគឺកុំជំរុញគាត់ឲ្យរាប់អានប្រសិនបើមិត្តភក្តិល្អគឺជំរុញគាត់ឲ្យសាច់គប់ឲ្យរាប់អានហើយឪពុកម្ដាយក៏គួរដឹងទីកន្លែងដែលកូនទៅប្រសិនបើកូននៅតូចតូចជួយការកូនទៅរៀនហើយគាត់អត់ទៅរៀនគាត់អត់ចូលសាលាគាត់ទៅកន្លែងផ្សេងៗតែមិនល្អចឹងឪពុកម្ដាយចាំបាច់ត្រូវតែដឹងលើប្រការទាំងអស់នេះដើម្បីគាត់អាចគ្រប់គ្រងកូនខ្លួនឯងបានដើម្បីគាត់អាចចងល់បង្ហាញទិសដល់កូនរបស់គាត់ចឹងត្រូវធ្វើជាអ្នកដែលមានទំនាក់ទំនងល្អជាមួយកូនត្រូវធ្វើជាអ្នកដែលចងល់បង្ហាញទិសដល់ល្អដល់កូនត្រូវធ្វើជាកម្លាំងចិត្តនិងជាអ្នកដែលជួយដល់កូនលើប្រការល្អនិងជាអ្នកដែលរារាំងកូនពីប្រការអាក្រក់ពេលគាត់តូចមិនតាន់ដឹងខុសត្រូវមិនតន់ចេះបែងចែកពួកម្ដាយគឺចាំបាច់ត្រូវតែធ្វើតួនាទីត្រូវតែដើរតួនាទីក្នុងនាមជាអ្នកដែលចងល់បង្ហាញទិសដល់ល្អប្រសើរដល់ល្អប្រសើរដល់កូនពេលដែលកូនធំដឹងក្តីពួកម្ដាយគឺត្រូវធ្វើជាអ្នកដែលជំនួយដល់កូនក្នុងការរៀបប្តីឬប្រពន្ធឲ្យបានល្អប្រសើរចំណុចនេះគឺជាចំណុចដែលសំខាន់ដែរពួកម្ដាយគឺមិនគួរបណ្ដាលឲ្យកូនគាត់រឿងប្តីប្រពន្ធដោយសេរីដែលមិនធ្វើជាជំនួយការដល់អបរសាសម្រាប់ពួកគាត់នោះទេមានថាឪពុកម្ដាយគឺត្រូវតែជួយគាត់នៅក្នុងការរឿងប្តីឬប្រពន្ធឲ្យបានល្អប្រសើរព្រោះថាជាគូអនាគតរបស់គាត់ដែលគាត់ត្រូវរស់នៅជាមួយគ្នាធ្វើយ៉ាងណាដៃគូរបស់គាត់គឺជាមនុស្សដែលល្អប្រសើរសម្រាប់គាត់ព្រោះជួនកាលឪពុកម្ដាយអាចមានការយល់ដឹងខ្ពស់អាចមានបទពិសោធន៍ច្រើនចឹងត្រូវធ្វើជាអ្នកចង្អុលបង្ហាញត្រូវធ្វើជាអ្នកផ្ដល់យោបល់ដល់ល្អប្រសើរដល់កូនកូនឬបញ្ហានេះប៉ុន្តែហាមឃាត់នៅក្នុងសាសនាឥស្លាមយើងហាមឃាត់ការបង្ខិតបង្ខំកូនការគៀបសង្កត់កូនឲ្យរៀបអភិវាជាមួយអ្នកដែលគាត់ដែលគាត់នៅពេញចិត្តពួកម្ដាយអាចធ្វើជាជំនួយការអាចជាអ្នកប្រឹក្សាយោបល់សម្រាប់កូនប៉ុន្តែមិនអាចខ្លាយទៅជាអ្នកដែលបង្ខិតបង្ខំកូនឬគៀបសង្កត់កូនក្នុងការរៀបអភិវាជាមួយនឹងអ្នកដែលគាត់មិនពេញចិត្តនោះទេនៅក្នុងអានេះមួយរបស់សាសនាឥស្លាមបានជំរុញអណាជីវ៉ាផ្សេងពុកដែលជាបរិសឲ្យរៀបការឲ្យកូននៅពេលដែលមានមនុស្សល្អដែលមកស្រីដណ្ដឹងកូនរបស់គាត់ស្រស់ស្រឡាយសាមអមសារក្នុងអធិស្មិថាឥឡូវជាអគុំមិនត្រដៅណឌីណូវខលូកហូហ្វសវយុមានថាកាលណាមានអ្នកដែលអ្នកមើលទៅពេញចិត្តសាសនារបស់គាត់ហើយនឹងសិលធម៌របស់គាត់មកស្រីដណ្ដឹងកូនរបស់អ្នកជួយអ្នករៀបការឲ្យគេចិត្តអញ្ចឹងនៅក្នុងអធិស្មិនេះជំរុញឲ្យជាអណាប់ជីវ៉ាពិសេសគឺពុកវិនិច្ឆ័យមើលអ្នកដែលមកស្រីដណ្ដឹងកូនថាតើគាត់មានសាសនាល្អប្រសើរអត់តើគាត់មានសីលធម៌ល្អប្រសើរអត់បើគាត់ល្អប្រសើរហើយគឺអាចរៀបការគាត់បានអាចរៀបការគាត់បានហើយនៅក្នុងអាទិសមួយទៀតរបស់សាឡាឡាអ៊ីស្លាមបានហាមគាត់ពួកម្ដាយមិនឲ្យបង្កបង្ខំកូនក្នុងការរៀបអភិវាររបស់អមសាថាឡាទុនកហលអាយមហតាទុស្តាមរវឡាទុនកហលបិកហតាទុស្តាដាន قالوا يا رسول الله وكيف ابنها قال ان تسكت រ៉ូលប៊ូខារីមូស្លីមមានថាស្ត្រីដែលមេម៉ាយមិនត្រូវបានគេរៀបការឲ្យនោះទេលុះត្រាតែគេប្រគល់កិច្ចការនោះឲ្យគាត់សម្រាប់មានថាស្ត្រីមេម៉ាយនៅពេលដែលមានគេស្រីនឹងគាត់ឪពុកម្ដាយត្រូវប្រគល់ភារកិច្ចការសម្រាប់នឹងទៅលើគាត់ការសម្រាប់នឹងទៅលើគាត់ហើយគេ
មិនត្រូវរៀបការស្ត្រីដែលនៅក្រមុំនោះទេរហូតដល់បានសុំការអនុញ្ញាតពីគាត់មានថាស្ត្រីដែលក្រមុំនៅពេលដែលមានទិសរីដឹងឪពុកម្ដាយគឺចាំបាច់ត្រូវតែសុំការអនុញ្ញាតពីគាត់ហើយបើគាត់ពេញចិត្តរៀបការឲ្យបើគាត់មិនពេញចិត្តគឺមិនអាចបង្ខំគាត់នៅក្នុងការរៀបការនោះទេពេលនោះគេសួររ៉ាសូលថាកៃហ្វអ៊ីតនូហាវកៃហ្វអ៊ីតនូហាតើធ្វើម៉េចដឹងថាកូនក្រមុំនោះគាត់អនុញ្ញាតឲ្យរៀបការឲ្យពេលនោះសួរបានឆ្លើយថាអានតាស្គុតនៅពេលដែលគាត់នៅស្ងៀមមានថាគាត់កត់យល់ប្រោរវិញដោយបុខារីនិងមូស្លីមនៅចំណងរ៉ាសូលឡោះសល្លឡោះអាឡៃហ្សាឡាមអៃសារ៉ាឌីយ៉ាឡោះអានហាក៏បានជាប្រាប់ថាថ្ងៃមួយគឺមានក្មេងស្រីម្នាក់អានហ្វាតាតានដាខលាតអាឡៃហាមានក្មេងស្រីម្នាក់ចូលមកជួបគាត់ហើយកាលាតហើយក្មេងស្រីនិយាយថាអ៊ីនណាប៊ីយូហ្សូវីជូនីមីនអ៊ីបនីអខីយ៉ារ្វ៉ាប៊ីខសីសាតាវ៉ានាការីហាតុនស្ត្រីម្នាក់ក្មេងម្នាក់ក៏បានមកជួបអាយសាក៏ថាឪពុករបស់គាត់បានរៀបការគាត់ជាមួយនឹងជីដូនមួយរបស់គាត់ដើម្បីលើកឋានៈរបស់គាត់ហើយក៏ថាគាត់អត់ពេញចិត្តទេ فقالت اجلسي ពេលអាយសាបាននិយាយទៅកាន់ក្មេងស្រីជំទង់នោះវិញថាជួនអ្នកអង្គុយសិនមក hatta yati ya rasulullah sallallahu alaihi wasallam រងចាំពេលដែលរ៉ាសូលឡោះមកដល់ فجاء رسول الله صلى الله عليه وسلم فاخبرته فارسل الى ابيها فدعاه ក្រោយមករ៉ាសូលឡោះសល្លឡោះអាឡៃហ្សាឡាមបានមកដល់ហើយគាត់ក៏បានប្រាប់ព័ត៌មាននោះទៅដល់រ៉ាសូលឡោះសល្លឡោះអាឡៃហ្សាឡាមហ្វអរសាឡាអ៊ីឡាអប៊ីហាហ្វតាអាហើយរ៉ាសូលឡោះក៏បានបញ្ជូនមនុស្សទៅហៅឪពុករបស់ស្ត្រីនោះមកហ្វាយ៉ាអាឡាលអមរអ៊ីឡៃហាពេលនោះរ៉ាសូលឡោះបានបង្គោលការងារនោះទៅឲ្យក្មេងស្រីនោះមានន័យថារ៉ាសូលឡោះបង្គោលសិទ្ធឲ្យស្ត្រីនោះសម្រេចគាត់ចង់នៅជាមួយប្តីគាត់ដដែលនៅជាមួយប៉ុន្តែបើគាត់មិនពេញចិត្តនឹងឪពុកគាត់ដែលរៀបការគាត់តែបខំគឺរសមានសិទ្ធឲ្យគាត់ផ្ដាច់ចំណងអពាហ៍ពាហ៍នឹងវិញអញ្ចឹងត្រង់កន្លែងនេះមានន័យថាអ៊ីស្លាមដែលជាអាណាព្យាបាលជាពុកគឺគ្មានសិទ្ធបខំកូនស្រីគាត់ឲ្យរៀបអពាហ៍ពាហ៍ជាមួយនឹងអ្នកដែលគាត់មិនពេញចិត្តនោះទេពេលនោះក្មេងស្រីទៅពេលដែលរសសល់ស្រាមបកុលជំរឿឲ្យគាត់មានថាគាត់អាចមានជំរឿចង់នៅជាមួយប្តីគាត់គាត់នៅតដាមកគាត់មិនពេញចិត្តទេគាត់អាចលែងដាក់គ្នានៅពេលនោះពេលនោះក្មេងស្រីនោះគាត់និយាយថាគាត់អាចស្ទូមសនាអាប៊ីវ៉ាឡាគិនអរ៉ាប់ទូأن تعلم النساء أن ليس للآباء من الأمر الشيء قال الإمام أحمد وهو صحيح كما يسرعي بين الرسول الله بكل بركات يقول بكل كيكان يقول سمرات قد قد يجيتها قد أجستو ما صنع بي من يتا كنيوم يول بروم كنيوم بروم دطول أبايدا لأبوك ربك شام بان فو وطا كنيوم جاون آوي ستريب سين تنغ لاي قد دن تا أبوك كمين ست لأ كيكان نتي من يتا أبوك تنغ لاي كمين ست نمكا بخام كون أريب أبي بين دي هذين الرياضة إمام أحمد هذين جي هذين صحيح هذين جي هذين صحيح تي برموي نكنون جمناو كتاب بكيت إردو نتي دو سمكان ربا بوك مدعي جي بوكون كي بوكو تري سم دعا أي كون كون ربا قوات دي لأو برسا هاي جي بيين أم بي دعا دا من لأو تنغي سوم باي تا بي خن يانا قوات دي من تري دا مدع سا كون من تري جي برمات كون نتي روح جون كان នៅពេលដែលពុកម្ដាយសុំដុអាមិនល្អឲ្យកូននៅពេលដែលពុកម្ដាយជេរប្រមាថលើកូនចាំមកដល់អល្លោះស្វាទទួលយកដុអាចឹងកូននឹងអាចមានអន្តរាយជ្រៅរហូតដោយសារដុអារបស់ពុកម្ដាយហើយដូច្នេះពុកម្ដាយគឺត្រូវព្យាយាមដុអាល្អល្អឲ្យកូននៅក្នុងអាយកូរ៉ានអល្លោះស្វាបានបញ្ជាក់ពីសិបាខ្ញុំរបស់អល្លោះស្វាដែលល្អប្រសើរគឺក៏សុំដុអាឲ្យប្រពន្ធរបស់គាត់ឲ្យកូនរបស់គាត់អល្លោះស្វាបានបន្ទូលនៅក្នុងកូរ៉ានថា والذين يقولون ربنا هب لنا من ازواجنا وذرياتنا قرة اعين واجعلنا للمتقين اماما سورة الفرقان ايه 77 من ايتها كون ناء ជាខ្ញុំរបស់អល់ឡោះស៊ូឡាដែលល្អប្រសើរនោះ
គឺពួកគាត់សុំទូអាទៅជាមួយអឡោះសុលាថាអឡោះសុលាសុំផ្ដល់ឲ្យពួកយើងនៅភរិយាហើយនឹងកូនចៅដែលជាទីគាប់ចិត្តសម្រាប់ពួកយើងហើយសូមធ្វើឲ្យពួកយើងក្លាយជាអ្នកដឹកនាំនៃអ្នកដែលកោតខ្លាចទៅជាមួយអឡោះសុផាណាហូវតាឡាហើយឪពុកម្ដាយឬបានបញ្ជាក់រួចថាត្រូវតែជៀសវាងអំពីការជេរបចោលជេរប្រមាថនៅក្នុងការដៀលដល់កូនហើយពិសេសគឺនៅក្នុងការសុំដូអាមិនល្អដល់កូនព្រោះជួនកាលដូអារបស់គាត់ចាំម៉ងដល់អឡោះសុលាទទួលយកនោះគឺកូនរបស់គាត់នៅវិញ្ញាណអន្តរាយដោយសារដូអារបស់គាត់នៅក្នុងអធិស្មួយរបស់ស្រស់សាឡាឡៃសាមានប្រសាថាលាតដូអាឡាអ៊ំហ្វូស៊ីគុំវ៉ាឡាតដូអាឡាអូឡាឌីគុំវ៉ាឡាតដូអាឡាអ៊ំវ៉ាលីគុំលាតវ៉ាហ្វីគូមីនអឡោះសាអតានយូសអាលូហ្វីហាអតាអ៊ុនវ៉ាយស្តាជីបូលាគុំរ៉ូមសមីនីថាជូបូណាកុំសុំដូអាអត្រាលើខ្លួនឯងជូបូណាកុំសុំដូអាអត្រាលើកូនចៅរបស់បូណាជូបូណាកុំសុំដូអាអត្រាលើទ្រព្យសម្បត្តិរបស់បូណាជួនកាលដូអារបស់បូណានោះគឺចាំពេលដែលអឡោះសុលាទទួលយកដូអាមីនីថាមានពេលមួយដែលរាល់ដូអាដែលគេសុំលើជីវអឡោះសុលាគឺអឡោះទទួលយកហើយដូច្នេះពុំម្ដាយទាំងឡាយគឺត្រូវមានការប្រុងប្រយ័ត្នទោះបីខឹងយ៉ាងណាគឺកុំជេរប្រមាថកូនខឹងយ៉ាងណាកុំសុំដូអាអក្រក់ឲ្យកូនគឺត្រូវសុំល្អល្អដល់កូនពុទ្ធដូអាពុំម្ដាយឲ្យកូននឹងគឺមុសយ៉ាបសង្ឃឹមថាអឡោះសុបហានតាឡាទទួលយកសរុបមកវិញគឺពុំម្ដាយទាំងឡាយចាំបាច់ត្រូវតែស្គាល់ថាកូនចៅដែលគាត់ទទួលបាននេះជានាមៈពីអឡោះសុលាពុំម្ដាយទាំងឡាយត្រូវតែដឹងថាគាត់មានតួនាទីត្រូវបំពេញជាមួយកូនកូនរបស់គាត់គាត់ត្រូវមានភារកិច្ចគ្រប់គ្រងជីវភាពដល់កូនកូនរបស់គាត់គាត់មានភារកិច្ចផ្ដល់ការអប់រំដល់កូនកូនរបស់គាត់គាត់មានភារកិច្ចធ្វើជាគំរូល្អសម្រាប់កូនកូនរបស់គាត់គាត់មានភារកិច្ចចង្អុលបង្ហាញទិសដល់កូនកូនរបស់គាត់ដើម្បីពួកគេក្លាយទៅជាមនុស្សដែលជោគជ័យប្រកបទាំងនៅក្នុងលោកីយ៍និងប្រលោកវសលឡោះអាឡាណាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហ្បីអិជម៉ាអ៊ី